Motorola Edge 70 Pro ភាគច្រើនទទួលបានការវិតម្លៃវិជ្ជមានក្នុងនាមជាទូរស័ព្ទ Android កម្រិតមធ្យមមានតុល្យភាពជាជាងទូរស័ព្ទលំដាប់កំពូលដ៏ទាក់ទាញអ្នកវិតម្លៃនិងអ្នកប្រើប្រាស់ហាក់ដូចជាយល់ស្របថា Motorola ផ្ដោតលើការប្រើប្រាស់ប្រចាំថ្ងៃដ៏រលូនអាយុកាលថ្មនិងកម្មវិធីស្អាតជាងការផ្សព្វផ្សាយឆៅ Motorola Edge 70 Pro នេះគឺជាការឯកភាពទូទៅពីការវិតម្លៃនិងការពិភាក្សារបស់អ្នកប្រើប្រាស់អ្វីដែលមនុស្សចូលចិត្តបំផុតអេក្រង់គឺជាចំណុចលេចធ្លោមួយបន្ទះ OLED 1.5K ដ៏មុតស្រួចជាមួយនឹងអត្រាធ្វើឲ្យស្រស់ 144Hz ដែលមានអារម្មណ៍រលូនខ្លាំងសម្រាប់ការរមូរលេងហ្គេមនិងមើលវីដេអូ AOS Monument Mobiles Per Smith អាយុកាលថ្មគឺល្អឥតខ្ចោះដោយសារថ្ម 6500 mAh ហើយការសាកថ្ម 90W គឺលឿនណាស់អ្នកប្រើប្រាស់ជាច្រើននិយាយថាពួកគេអាចឆ្លងកាត់ថ្ងៃដ៏លំបាកបានយ៉ាងងាយស្រួល Bebom Gadgets Per Speed ដំណើរការខ្លាំងសម្រាប់តម្លៃ MediaTek Dimensity 8500 Extreme ដោះស្រាយការលេងហ្គេមនិងការធ្វើកិច្ចការច្រើនក្នុងពេលតែមួយបានល្អជាមួយនឹងពិន្ទុស្តង់ដារនៅជុំវិញទឹកដីលំដាប់កំពូល MySmartPrice.com+1 បទពិសោធន៍ Android ស្ទើរតែដូចស្តុករបស់ Motorola ត្រូវបានសរសើរយ៉ាងទូលំទូលាយពីព្រោះវាមានអារម្មណ៍ថាស្អាតនិងស្រាលបើប្រៀបធៀបទៅនឹងស្បែក Android ធ្ងន់ជាងស្តង់ដារអាជីវកម្ម +1 ទូរស័ព្ទនេះមើលទៅប្រណិតនិងស្ដើងទោះបីជាមានថ្មធំក៏ដោយភាពធន់ក៏ជាចំណុចបូកមួយផងដែរជាមួយនឹងការការពារ IP68 ត្រាស់ IP69 Project 51 Mobiles Plus P ការត្អូញត្អែសំខាន់ដំណើរការកាមេរ៉ាមិនស៊ីសង្វាក់គ្នាអ្នកវាតម្លៃជាច្រើនបាននិយាយថាពណ៌ស្បែកអាចមើលទៅមិនត្រឹមត្រូវហើយដំណើរការពន្លឺតិចមិនតែងតែអាចទុកចិត្តបាននោះទេនៃ OS1 Mobiles Plus One ការគ្រប់គ្រងកម្ដៅអាចប្រសើរជាងក្នុងអំឡុងពេលលេងហ្គេមយូរ